កងទ័ពថៃគម្រាមបំផ្ទុះស្ពានស្ទឹងមេទឹករបស់កម្ពុជានៅស្រុកវាលវែងខេត្តពោធិ៍សាត់ដោយព្រមានប្រជាពលរដ្ឋខ្មែរឲ្យជម្លៀសចេញក្នុងរយៈពេល3ម៉ោងនេះបើតាមការចុះផ្សាយរបស់កាសែតថៃខៅសុតបាននិយាយនៅក្នុងថ្ងៃទី10ខែធ្នូនេះថាកងកម្លាំងព្រំដែនរបស់ខ្លួននៃខេត្តចន្ទបុរីនិងត្រាតនៅម៉ោង 10:36 នាទីថ្ងៃទី10ខែធ្នូនេះបានព្រមានពលរដ្ឋខ្មែររស់នៅជិតស្ពានស្ទឹងមេទឹកក្នុងភូមិសាស្ត្រស្រុកវាលវែងខេត្តពោធិ៍សាត់ឲ្យជម្លៀសចេញជាបន្ទាន់ក្នុងរយៈពេល3ម៉ោងនិងរក្សាចម្ងាយប្រមាណជាង1គីឡូម៉ែត្រពីស្ពានដើម្បីរក្សាសុវត្ថិភាពការព្រមាននេះដោយភាគីថៃអះអាងពីគម្រោងបំផ្ទុះផ្ដាច់ស្ពានក្រោយមានសេចក្តីរាយការណ៍ថាកងទ័ពកម្ពុជាកំពុងប្រើស្ពាននេះដើម្បីដឹកជញ្ជូនកាំភ្លើងធំដែលថៃអះអាងថាកំពុងគំរាមកំហែងដល់អធិបតេយ្យភាពរបស់ខ្លួនស្ពានស្ទឹងមេទឹកមានទីតាំងនៅឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់មានចម្ងាយប្រហែល5គីឡូម៉ែត្រពីព្រំដែនថៃនិងដែលជាតំបន់កំពុងស្ថិតក្នុងការវាយប្រហារទ្រង់ទ្រាយធំពីយោធាថៃចាប់តាំងពីយប់ថ្ងៃទី8ខែធ្នូដោយឡែកក្រៅពីនេះប៉ុន្មាននាទីមុននេះក្រសួងការពារជាតិកម្ពុជាបានទម្លាយព័ត៌មានដែលថាពីម៉ោង 11:15 នាទីដល់ម៉ោង 11:56 នាទីយោធាថៃបានធ្វើសកម្មភាពបាញ់ផ្លោងចំនួន5គ្រាប់ដោយប្រើប្រាស់កាំភ្លើងត្បាល់100មីលីម៉ែត្រនិង105មីលីម៉ែត្រចូលក្នុងភូមិសាស្ត្រឃុំចក្រីស្រុកភ្នំព្រឹកខេត្តបាត់ដំបងបើតាមក្រសួងកងកម្លាំងកម្ពុជាបាននឹងកំពុងប្រយុទ្ធតតាំងជាមួយសត្រូវឈ្លានពាននិងឈរជើងយ៉ាងរឹងមាំក្នុងការបំពេញតួនាទីរបស់ខ្លួនដើម្បីការពារបូរណភាពទឹកដីកម្ពុជានាងខ្ញុំខុនច័ន្ទតារារត VOD